ក្លេចជាមួយព័ត៌មានវិវត្តតកតងទៅនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសប៉ាគីស្ថានពិសេសតកតងទៅនឹងជួបវាសនារបស់លោកអ៊ីមរ៉ាន់ខាន់នាយកអតីតនាយករដ្ឋមន្ត្រីរបស់ប្រទេសប៉ាគីស្ថានបាទទោះបីជាបានជជែករឹងរូសជាច្រើនកន្លងមកនៅពេលនេះលោកអ៊ីមរ៉ាន់ខាន់បានបង្ហាញខ្លួននៅក្នុងតុលាការប៉ុន្តែលោកបានស្នើសុំឲ្យមានការនៅក្រៅឃុំ មេដឹកនាំគណៈបកPTI លោកម៉ាស៊ូរ៉ាន់ជេមស៊ីតជីអ៊ីម៉ាបានប្រាប់សារព័ត៌មានរយទ័រថាអតីតនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោកអ៊ីមរ៉ាន់ខាន់បានបង្ហាញខ្លួននៅមុខតុលាការជាន់ខ្ពស់នៃទីក្រុងឡាហោរកាលពីថ្ងៃអង្គារទី21ខែមីនាដើម្បីស្នើសុំការធានានៅក្រៅឃុំនៅក្នុងសំណុំរឿងថ្មីៗជាច្រើនទល់នឹងរូបលោក វីដេអូដែលថតដោយសារព័ត៌មានរយទ័របានបង្ហាញរថយន្តមួយគ្រឿងដឹកលោកខាន់មកដល់តុលាការដែលត្រូវបានហុំព័ទ្ធដោយសន្តិសុខនិងក្រុមអ្នកគ្រប់គ្រងរបស់លោកអតីតនាយករដ្ឋមន្ត្រីរូបនេះបានបង្ហាញខ្លួននៅមុនពេលសាវនាការរបស់តុលាការក្នុងរឿងក្តីមួយដែលលោកបានប្តឹងនគរបាលចំពោះការឆ្មក់ចូលលំនៅឋានរបស់លោកដែលលោកបាននិយាយថាបានបំពានលើដីការបស់តុលាការដែលបានផ្តល់ឲ្យលោកនៅការធានាឲ្យនៅក្រៅឃុំកាលពីសប្តាហ៍មុន តុលាការបានអនុញ្ញាតឲ្យលោកខាន់នៅក្រៅឃុំរហូតដល់ថ្ងៃទី23ខែមីនាប្រព័ន្ធផ្សព្វផ្សាយបានរាយការណ៍ថាសភារបស់ប្រទេសប៉ាគីស្ថានត្រូវបានគេរំពឹងថានឹងជួបជុំគ្នានៅក្នុងសម័យប្រជុំរួមពិសេសមួយនៅថ្ងៃពុធទី22ខែមីនានេះដើម្បីពិភាក្សាអំពីការអនុវត្តសិទ្ធិអំណាចរបស់រដ្ឋនិងការជំនះប្រឆាំងរដ្ឋាភិបាលដែលបានអូសបន្លាយពេលរបស់លោកខាន់ អតីតកីឡាករក្រិកេតលោកខាន់ធ្លាប់ជានាយករដ្ឋមន្ត្រីពីឆ្នាំ2018ដល់ឆ្នាំ2022នៅពេលដែលលោកត្រូវបានបណ្តេញចេញពីតំណែងនៅក្នុងការបោះឆ្នោតសភាចាប់តាំងពីពេលនោះមកលោកបាននឹងកំពុងទាមទារឲ្យមានការបោះឆ្នោតថ្មីនិងបានធ្វើបាតកម្មនៅទូទាំងប្រទេសដើម្បីដាក់សម្ពាធលើករណីរបស់លោកក្រុមអ្នកគាំទ្ររបស់លោកបានប៉ះទង្គិចជាមួយនគរបាលជាច្រើនលើកនៅក្នុងរយៈពេលប៉ុន្មានថ្ងៃថ្មីៗនេះស្របពេលអាជ្ញាធរព្យាយាមបង្
tiêm tia rồi bỏ lục khán sắp rạp cả bỏ chân áo thầm ấy. Đây là dây thà cả bỏ chân áo nâng thuê lang tam cả cổ rộng tức nơi trong chân năm này.